អូនអឺផ្លែឈើដូចស្រៀងមានប៉ុន្តែមានរោមនៅលើសបក សាម៉ៅ ត្រឹមត្រូវ អូមកទេលឿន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  បញ្យល់បញ្យល់បញ្យល់ លឿន អូនអឺផ្លែឈើហ្នឹងមាននេះជាបន្លែល្វីង ម្រះ ត្រូវ ត្រូវ អូមករះធំអូនណា អូនស្រៀងគីងគុ អង្កែប មក យល់យល់ អូអត់ដឹងអីគេ What the fuck? អូន ថយយកកាប់ នំឯប៉ះទឹករលាយបងអូន សុំម្ដងទៀតអត់លឺ នំឯប៉ះទឹករលាយអូនឯងតែញ៉ាំអត់តែតែ ន ញ៉ាំ ំប៉័ងនំប៉័ង ចូលរបស់ អូមឆ្លាតមែន អូនអឺរបស់ដែលញ៉ាំទៅហឹល ម្ទេស ទៀតទៀតបញ្យល់ទៀតបញ្យល់ទៀតទៀតទៀត អូនអឺបន្លែស្រៀងស្រៀងអឺកសក់ប៉ុន្តែវាដុះដល់លើធ្នើ តឡាច ទៀតទៀត អានង យ៉ា អូ អូនអឺស្រៀង អញញ៉ាំអីឆ្លាតមែន sorry ដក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  អូនអឺផ្លែបន្លែដែលចិត្តទៅធ្វើឲ្យយើងផ្សារភ្នែក ខ្ទឹម ទៀតទៀតអី សុ គេ ំបញ្យល់ម្ដងទៀត បន្លែដែលយើងចិត្តទៅផ្សារភ្នែកហ៎ ចង់មកណា អាបន្លែចិត្តទៅផ្សារភ្នែកបំម្ទេស ទៀតទៀតទៀត ដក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  ខ្ទឹមបារាំង ត្រឹម អូ ត្រូវច្បាស់ណាស់ច្បាស់ណាស់ ទៀតទៀតទៀតលឿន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  ចំ23វិនាទីចុងក្រោយ អានេះស្អីគេអូនអឺបន្លែដែលយើងយកទៅគៀបទឹកញ៉ាំហ៎ បែបម៉េច អឺបែបពណ៌ក្រហម មើមយេន ទៀតទៀតទៀត បន្លែណាក្រហមក្រហម លឿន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 ដល់មកដល់មក មកប្រាប់គេក្រោយ 6 5 4 3 3 2 1អស់មក អស់មក ហើយមកដូរយកក្រោយយកអីយើយ ពិបាកទៀបវិញបងយើងពិបាកបញ្យល់គាត់ អ មិញមិញបន្លែគាត់ថាគៀបទឹកញ៉ាំមែនបង អឺកិនញ៉ាំហ៎រញ ចុះ ទៅ អាហ្នឹងសាយទៀតស៊ីបាន អាហ្នឹងបន្លែឬក៏ផ្លែឈើ អាហ្នឹងវាវា អូខេតាមទៅ អូខេ បន្លែបន្លែបន្លែ មកបងគេឆាប់ទៅតា អូអូបងមិញគាត់និយាយត្រូវណាការ៉ុតណាបងខ្ញុំ ដល់ក្រុមគេគេ អឺ ត ជំរាបបងប្អូន